តោះសួស្តីបងតាំងសប្តាហ៍នេះមកចេញកលាកមកពេញចិត្តស្ដោកបងប្អូនគាត់នៅឃើញក៏ពេញចិត្តបងប្អូនប៉ុន្តែអ្វីដែលពេញចិត្តហ្នឹងគឺខកអំណងបណ្ដោយបើកអត់បានបងអំបិលបណ្ដោយរេរីកាតនេះគេ free មួយបើកអត់បានកន្លែងយ៉ាម៉ាល់នេះក៏បើកបានស្ដាយបងប្អូនមានកាក់វិញចេះយកយ៉ាម៉ាល់បាននេះកាក់មានតែ500កាក់យើងនេះបងយើងសុំសុំទុកគ្រូទិញគ្រូព្រោះអីតាមទៅលេងមកដែរអត់ដែរមានគ្រូទេឥឡូវយើងសុំកាក់ទិញគ្រូហ្មងផ្អាកទិញកីឡាករ GP បន្តិចទិញគ្រូហ្មងដឹងធ្វើមិនបានយ៉ាម៉ាល់នេះនេះរេរីកាតនេះក៏លយបងគាត់លេងគ្រូឈើទៀតលេងលេងនេះអាហ្នឹងលក្ខណៈថាប្រើហ្មងលេងទូនទីប្រើហ្មងអែហ្មងបង50 50នាក់50នាក់ហ្នឹងមកបើកបានសំណាងបងតែខ្ញុំអំបិលបង ដែរដែរហើយកំបាំងនិយាយក ីឡាករនេះកីឡាករដូចចេញកីឡាករនេះដូចចេញ យើងឯង នេះកីឡាករកន្លែងកន្លែង POT ហ្នឹងចេញអានេះអាហ្នឹងដូចយូរណាស់ហើយតាមឆ្នាំមុន យើងនិយាយទៅប៉ា ហើយកាតនេះបងនេះកាតនេះដូចជា50ប្រអប់ដែរបងនេះគាត់មាន bullet color ដែរប៉ុន្តែគាត់កម្ពស់តែ1.68ម៉ែត្ររៀងទាបបន្តិចអានេះមើលអានេះ POT អត់សូវល្អបងសប្តាហ៍នេះប៉ុន្តែចេញ Epic និងសូ Epic សូថាំរៀងលយដែរមិន Epic ហ្នឹងលេហៅកាតសូថាំសូថាំចេញមករៀងអែមបងប្អូនពេញចិត្តស្ដោកហ្មងតែសំខាន់នេះមានកន្លែងកីឡាករ free កីឡាករម្នាក់បងនេះអូកីឡាករនេះកីឡាករនេះចេញច្រើនណាស់ជា20នាក់ជាង20នាក់ជាងប៉ុន្តែមើលទៅរៀងតំណងប៉ុន្តែកាតពីសេរីចាស់កាតទៅសេរីចាស់មើលទៅរៀងស្អាតដែរតាកីឡាករល្អៗតាព្រោះមានកាយបើកយកលេងត្រូវនេះមកតែមើលទៅអត់សូវស្រឡាញ់ព្រោះឯទុកកាក់ទិញគ្រូតែឥឡូវសំខាន់នេះមកមើលកន្លែងមួយនេះអានេះដូចជាអានេះ50កាក់នេះដូចជាខ្ញុំទិញក្នុង website ដូចជាតនេះតដូចជា50សេន50សេនវា free free កាក់មីដូចជា50កាក់ free កាក់មី50កាក់ទៀតទិញអស់មកដូចជាអត់ដល់50សេន40 40ជាង40ប៉ុន្មាន47 47 48សេនព្រោះឯកីឡាករវានៅក្នុង website វាថោកជាងនៅក្នុងក្រៅខាងក្រៅខាងក្រៅយើងលេងទិញកាក់មាសទៅវាអត់សូវនេះវាអត់សូវចុះរឿងរឿងលុយបើយើងទិញនៅ website វាចុះលុយអញ្ចឹងណាតោះមានប៉ុណ្ណឹងបងវីដេអូនេះបើកីឡាករ POT 7បងទុកទិញកាក់ទុកទិញនេះទិញគ្រូ Beckham បងតោះ bye bye.